الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته يوم تاكم في تفسير القرآن سنخاب مكنون سورة الزمر في آيات في سامسة رمبي الله صلى الله عليه وسلم أعوذ بالله من الشيطان الرجيم ولئن سألتهم من خلق السماوات والأرض ليقولن الله ولئن سألتهم من خلق السماوات والأرض ليقولن الله قل أفرأيتم ما تدعون من دون الله إن أرادني الله بضر هل هن كاشفات ضري أو أرادني برحمة هل هن ممسكات رحمتي قل حسبي الله عليه يتوكل المتوكلون عليه يتوكل المتوكلون تاني كنون اياني الله بان بتيا برابها ولئن سألتهم من خلق السماوات والأرض ليقولن الله من ايتها برسان بانا او محمد سوى تكن نا مشركين تنلاي نا ديكرون مكاها តើនរណាជាអ្នកបង្កើតមេឃជាច្រើនជាន់នៅផែនដីនៅពេលនោះពួកគេនឹងឆ្លើយថាគឺអល់ឡោះសុបហានាហ៊ូវតអាឡាគុលអហ្វារ៉អៃទុមម៉ាតដូនមីនឌូនីឡាអ៊ិនអរ៉ាដានីអល់ឡោះប៊ីឌុរហលហ៊ុនណាកាស៊ីហ្វាតឌុរីមីនថាអូមូហាម៉ាត់ជូអ្នកពោសកានពួកគេថាចូលពួកអ្នកប្រាប់ខ្ញុំមកអ្វីដែលពួកអ្នកនៅធ្វើអ៊ីបាដាតផ្សេងពីអល់ឡោះសុបហានាហ៊ូវតាអាឡាប្រសិនបើអល់ឡោះចង់បង្កគ្រោះថ្នាក់អ្វីមួយដល់ខ្ញុំតើអ្នកទាំងនោះមានសមត្ថភាពនៅក្នុងការរំដោះខ្ញុំអំពីគ្រោះថ្នាក់នោះឬទេអូអរ៉ាដានីប៊ីរ៉ហ្មាទិនអលហ៊ុនណាមុមស៊ីកាតរ៉ហ្មាទិឬប្រសិនបើអល់ឡោះសុបហានាចង់ផ្ដល់រ៉ហ្មាត់អ្វីមួយដល់ខ្ញុំចង់ផ្ដល់ប្រការល្អអ្វីមួយដល់ខ្ញុំតើអ្នកទាំងនោះមានសមត្ថភាពនៅក្នុងការរៀបរៀងមិនឲ្យរ៉ហ្មាត់នោះមកដល់ខ្ញុំឬទេអ៊ុលហាស់ប៊ីអល់ឡោះអាឡៃហ៊ីយាតាវកលុលមូតាវកលូនមានន័យថាមូហាម៉ាត់ជាអ្នកពោលថាអល់ឡោះតែម្នាក់គឺគ្រប់គ្រាន់ហើយសម្រាប់ខ្ញុំតើលោកអល់ឡោះជាម្ចាស់តែមួយដែលអ្នកទាំងឡាយអ្នកតវកលទាំងឡាយអ្នកពឹងផ្អែកទៅជាមួយអល់ឡោះសុបហានាហ៊ូវតាអាឡាទាំងឡាយអ្នកទុកចិត្តទៅជាមួយអល់ឡោះសុបហានាទាំងឡាយគឺពឹងពាក់នៅក្នុងអាយ៉ានេះទី1អល់ឡោះឲ្យនាប៊ីមូហាម៉ាត់សាល់សាឡាមសួរទៅកាន់កូរ៉េសនៅទីក្រុងមក្កាដែលជាអ្នកធ្វើសេរីជាមួយអល់ឡោះសុបហានាហ៊ូវតាថាតើនរណាជាអ្នកបង្កើតមេឃជាច្រើនជាន់នៅផែនដីពួកគេឆ្លើយថាអល់ឡោះសុបហានាហ៊ូវតាត្រង់កន្លែងនេះអ៊ុលម៉ាតាហ្វស៊ីរបានបញ្ជាក់ប្រាប់ថាអ៊ុលម៉ាតាហ្វស៊ីរមួយចំនួនបានបញ្ជាក់ប្រាប់ថាកូរ៉េសនៅទីក្រុងមក្កាជាអ្នកមុស្លីមជាអ្នកធ្វើសេរីនឹងអល់ឡោះសុបហានាហ៊ូវតាឡាពួកគាត់ជឿថាអល់ឡោះគឺជាអ្នកដែលបង្កើតមេឃនិងផែនដីជាអ្នកបង្កើតមេឃនិងផែនដីហើយនឹងអ្វីៗទាំងអស់មានន័យថាតើតោនឹងតោហេតរូប៊ីយ៉ាគឺពួកគាត់មានពួកគាត់ជឿថាអល់ឡោះសុលាជាអ្នកបង្កើតមេឃនិងដីប៉ុន្តែបញ្ហារបស់ពួកគាត់គឺតើតើតោហេតអ៊ូលូហ៊ីយ៉ាតោហេតអ៊ីបាដាអ្នកក្នុងការធ្វើអ៊ីបាដាគឺពួកគាត់មិនធ្វើទៅជាមួយអល់ឡោះសុបហានាហ៊ូវតាឡាជាម្ចាស់តែមួយពួកគាត់ធ្វើទៅជាមួយប្រាក់ផ្សេងផ្សេងរបស់ពួកគាត់អញ្ចឹងហើយបានជាអល់ឡោះឲ្យនាប៊ីយើងសួរទៅកាន់ពួកគាត់ថាបើសិនបើដឹងថាអល់ឡោះជាព្រះជាម្ចាស់ដែលគង់ទេបំផុតអល់ឡោះជាអ្នកបង្កើតមេអល់ឡោះជាអ្នកបង្កើតផែនដីនិងអ្វីៗទាំងអស់ហើយអ្វីបានជាពួកអ្នកបង្វែរអ៊ីបាដាតទៅជាពួកអ្នកផ្សេងពីអល់ឡោះសុបហានាហ៊ូវតាឡាតើអ្នកទាំងឡាយដែលពួកអ្នកនៅគោរពអ្វីៗដែលពួកអ្នកនៅធ្វើអ៊ីបាដាតនោះមានសមត្ថភាពការពារពួកអ្នកឬអត់ប្រសិនបើអល់ឡោះសុបហានាហ៊ូវតាឡាចង់បង្កគ្រោះថ្នាក់អ្វីមួយដល់ពួកអ្នកនេះថាបើអល់ឡោះចង់ទម្លាក់បាឡាអ្វីមួយតើព្រះដែលពួកអ្នកគោរពមានសមត្ថភាពក្នុងការការពារឬអត់ឬនៅពេលដែលបាឡានោះមកដល់តើព្រះដែលពួកអ្នកនៅគោរពនោះមានសមត្ថភាពរំដោះពួកអ្នកអំពីគ្រោះនោះឬអត់អំពីបាឡានោះឬអត់ឬប្រសិនបើអល់ឡោះសុបហានាហ៊ូវតាឡាចង់ផ្ដល់ប្រការល្អអ្វីមួយដល់ខ្ញុំ
តែព្រះរបស់ពួកនេះអាចរារាំងមិនឲ្យប្រកាសល្អនោះមកដល់ខ្ញុំឬអត់ជើងអាឡោះសូឡាឲ្យនបីយើងសួរទៅកាន់កូរ៉េសគណៈពេលដែលពួកគាត់មានអ៊ីម៉ានថាអាឡោះជាម្ចាស់តែមួយជាអ្នកបង្កើតជាអ្នកគ្រប់គ្រងអ្វីៗទាំងអស់ចឹងសួរថាបើសិនមកពួកគាត់ទទួលស្គាល់ថាអាឡោះជាព្រះដែលធំធេងបំផុតហើយបានជាពួកគាត់នៅគោរពចំពោះអ្វីផ្សេងពីអាឡោះដែលពួកគាត់ចាត់ទុកថាជាព្រះគណៈពេលដែលព្រះទាំងអស់នោះព្រះដែលពួកគាត់គោរពនោះទន់ខ្សោយព្រះខ្លះគឺត្រូវការពួកគាត់ការពារព្រះខ្លះមិនអាចកម្រើកបានព្រះដែលពួកគាត់គោរពព្រះខ្លះមិនអាចហូបចុកដោយខ្លួនឯងបានសួរថាតើពួកគាត់មានវិចារណញ្ញាណឬអត់ដែលនៅគោរពចំពោះព្រះនោះគណៈពេលដែលពួកគាត់ទទួលស្គាល់ថាអាឡោះជាព្រះដែលបង្កើតពួកគាត់ទទួលស្គាល់ថាអាឡោះជាអ្នកបង្កើតមេឃនិងផែនដីនៅអ្វីៗទាំងអស់អញ្ចឹងប្រសិនបើពួកគាត់មានអ៊ីម៉ានថាអាឡោះជាអ្នកបង្កើតអ្វីៗទាំងអស់សំណាក់តែពួកគាត់បង្វែរអ៊ីបាដាតបង្វែរការគោរពសក្ការៈទៅជាមួយអល់ឡោះជាព្រះជាម្ចាស់តែមួយចាំនៅក្នុងចៅអាយ៉ាត់នេះអល់ឡោះប្រាប់ថាគុលហាស់ប៊ីអល់ឡោះមានន័យថាអូមូហាម៉ាត់ចូលតបទៅកាន់ពួកគេថាអល់ឡោះតែម្នាក់គឺគ្រប់គ្រាន់សម្រាប់ខ្ញុំមានអល់ឡោះការពារខ្ញុំគឺគ្រប់គ្រាន់ព្រោះអ្វីៗទាំងអស់គឺស្ថិតនៅក្នុងដៃអល់ឡោះសុបហានូតាឡាចឹងកូរ៉េសនៅពេលអសមត្ថភាពនៅក្នុងការឆ្លើយតបប្រកបដោយអំណាចអំណាងទៅកាន់នប៊ីមុហាម៉ាត់សាឡាសឡាមនេះគឺថាដូចអ្នកកាហ្វេជំនាន់មុនគឺពមៀនធ្វើបាបនប៊ីអ្នកកាហ្វេដែលពេលគាត់អសមត្ថភាពនៅក្នុងការបង្ហាញគាត់តាំងគឺគាត់ពមៀននៅក្នុងការធ្វើបាបពមៀននៅក្នុងការសម្លាប់ប៉ុន្តែនប៊ីយើងឆ្លើយតបថាម៉េចគុលហាស់ប៊ីអល់ឡោះមានន័យថាអូមូហាម៉ាត់ចូលតបទៅកាន់ពួកគេថាមានអល់ឡោះតែម្នាក់ដែលការពារខ្ញុំគឺគ្រប់គ្រាន់عليه يتوكل المتوكلون ហើយទៅលើអល់ឡោះជាព្រះជាម្ចាស់តែមួយដែលអ្នកតវកលទាំងឡាយពឹងផ្អែកទៅចំពោះទ្រង់មានថាអល់ឡោះជាព្រះដែលមកលោកទាំងឡាយត្រូវការទ្រង់មកលោកទាំងឡាយពឹងពាក់ទៅចំពោះទ្រង់ហើយមានអល់ឡោះការពារគឺគ្រប់គ្រាន់ហើយសម្រាប់ខ្ញុំអល់ឡោះបានមានបទូលទៀតថាគុលយ៉ាកោមអមលូអាឡាមកានតិគុំអ៊ីនីអាមីលុនហ្វសូវតាឡាមូនមានថាអូមូហាម៉ាត់ជឿអ្នកពោលថាអោបណ្ដាអ្នកកាហ្វេទាំងឡាយអោបណ្ដាអ្នកទាំងឡាយដែលធ្វើសិរិទ្ធនឹងអល់ឡោះសុផានូតាឡាជួពួកអ្នកធ្វើអ្វីដែលពួកអ្នកចង់ចោះជួពួកអ្នកថានៅក្នុងស្ថានភាពដែលពួកអ្នករិបោដែលជាប្រការសិរិទ្ធប្រការដែលនាំអល់ឡោះសុលាកាន់សម្បាប្រការដែលជាទង្វើប្រឆាំងនឹងអល់ឡោះសុលាជួពួកអ្នកធ្វើតាមអ្វីដែលពួកអ្នកចង់ព្រោះនៅក្នុងស្ថានភាពដែលពួកអ្នកចង់ដែលជាប្រការសិរិទ្ធដែលពួកអ្នករិបោពួកអ្នកពេញចិត្តនឹងចោះអ៊ីនីអាមីលុនហ្វសូវតាឡាមូនចំណែកខ្ញុំវិញគឺខ្ញុំធ្វើនៅអ្វីដែលអល់ឡោះជាម្ចាស់របស់ខ្ញុំប្រើខ្ញុំខ្ញុំធ្វើនៅអ្វីដែលអល់ឡោះរិបោអល់ឡោះពេញចិត្តអល់ឡោះបង្កប្រើចឹងពួកអ្នកយល់ឃើញថាព្រះដែលពួកអ្នកជ្រើសរើសត្រឹមត្រូវដែលជាប្រការសិរិទ្ធនឹងអល់ឡោះស្អាតនោះដែរពួកអ្នកធ្វើតាមអ្វីដែលពួកអ្នកជ្រើសរើសចោះហើយខ្ញុំគឺមិនតាមពួកអ្នកទេខ្ញុំគឺធ្វើតាមអ្វីដែលអល់ឡោះជាម្ចាស់បង្កប់ប្រើមកកាន់ខ្ញុំនៃការដាក់វ៉ះទៅរកតោហេតុតែមួយមានន័យថាអល់ឡោះប្រើខ្ញុំឲ្យដាក់វ៉ះទៅរកអ៊ីម៉ានជាជាមួយអល់ឡោះជាព្រះជាម្ចាស់តែមួយវ៉ាសូវ្វតាឡាមូនហើយពួកអ្នកនឹងដឹងការពិតថាតើរវាងពួកអ្នកនិងខ្ញុំនរណាដែលតាត់នៅលើផ្លូវត្រឹមត្រូវនៅថ្ងៃណាមួយមានន័យថាសិនលោកខ្ញុំបានដាក់វ៉ះពួកអ្នកឲ្យបានអភិវនីពួកអ្នកទៅដល់ប្រការត្រឹមត្រូវហើយពួកអ្នកនៅមិនអ៊ីម៉ានតាមមិនជឿតាមពួកអ្នកនៅបន្តជ្រើសរើសមេធាវីរបស់ពួកអ្នកទៀតពួកអ្នកជ្រើសរើសតាមចិត្តចុះប៉ុន្តែពួកអ្នកគង់តែដឹងខ្លួននៅថ្ងៃដែលជួបនឹងអល់ឡោះសុផានៅហួតអល់ឡោះអល់ឡោះបានមានបន្ទូលទៀតថាមៃយ៉ាជីហ៊ីអ្ដាប៊ុយយុខស៊ីហ៊ីវ៉ាយ៉ាហ៊ីលអាឡៃហ៊ីអ្ដាប៊ុមូគីមមានថាពួកអ្នកគង់តែដឹងទេថាតើនរណាដែលជាអ្នកនាំមកនៅអ្ដាបដែលធ្វើឲ្យពួកគាត់អាប់អោនៅក្នុងទុនយាហើយប្រឈមនឹងអាដាបដែលអមតៈអាដាបដែលមិនដាច់តនកម្មដែលបន្តជារៀងរហូតនៅថ្ងៃគៀមាត់នៅថ្ងៃដែលជួបនឹងអាឡោះសូឡាគឺនៅក្នុងឋានរុរបស់អាឡោះសុផានុតាឡាមានថាបើពួកអ្នកពេញចិត្តនឹងការធ្វើសិរិទ្ធនឹងអាឡោះសុផានុតាឡាពួកអ្នកធ្វើចុះនៅក្នុងទុនយាហើយខ្ញុំគឺនៅបន្តអ៊ីម៉ានជានឹងអាឡោះបន្តផ្សព្វផ្សាយអ្វីដែលអាឡោះបន្តប្រើខ្ញុំនៅបន្តការដាក់វ៉ះទៅរកកោហេតុទៅរកការអ៊ីម៉ានជាជាមួយអល់ឡោះតែមួយហើយពួកអ្នកនឹងប្រឈមនឹងអាដាបពួកអ្នកនឹងដឹងពួកអ្នកនឹងប្រឈមអាដាបពីអល់ឡោះសុបហានូតាឡាទាំងនៅក្នុងទុនយាហើយនឹងនៅតែអាខិរ៉ាត់ហ
ให้อาดับในอาคีรัตคือที่อาดับดาลมันได้จุติอาดับสำหรับนักคาเฟร์สำหรับนักอัลฟุสเรจของอัลลอฮฺ سبحانه และ تعالى คืออาดับดาลอามะตะในของท่านรู้รบอัลลอฮฺ سبحانه และ تعالىอัลลอฮฺบามีบทเกิดท่าอินนาอัลซัลนาอัลัยกัลกิตาบะลินนาสบิลฮักกะฟะมันอิฮตะดาฟะลินัฟซิฮวะมันฎอลละฟะอินนะมายะฎิลลุอะลัยฮาวะมาอันตะอะลัยฮิมบิวะกีลเมื่อท่านตัดประกอบนะยึงบามไม่ชอบอัลเนาะห์มุฮัมมัดในกุมปีอัลกุรอานดานอมเอาให้กุมปีนั้นคือจีការពិតមកពីអាឡោះសូឡាជាព័ត៌មានពិតមកពីអាឡោះសូឡាទុកទៅដោយការពិតទាំងអស់នៅក្នុងគម្ពីរអល់កុរអានដែលពុំមានអ្នកធ្វើអក្រក់ទាំងឡាយអំពីឋានៈរបស់អាឡោះសូឡានិងលើកទឹកចិត្តជំរុញដល់អ្នកដែលធ្វើល្អទាំងឡាយហើយផ្ដល់ដំណឹងសុបៃរីរាយដល់ពួកគាត់ថាពួកគាត់នឹងទទួលបានអលសូរបស់អាឡោះសុបានុតឡាជាងឡាប្រាប់ថាអាឡោះម្ចាស់នៅគម្ពីរអល់កុរអានយ៉ាងពិតប្រាកដបាមនិតដាហ្វលីណាហ្វសិហើយជាបុគ្គលណាដែលគាត់ទទួលយកការចង្អុលបង្ហាញដល់ត្រឹមត្រូវនេះគឺគាត់ជាអ្នកទទួលយកការចង្អុលបង្ហាញសម្រាប់ខ្លួនឯងមានន័យថាអ្នកដែលជ្រើសរើសមេគាត្រឹមត្រូវមេគាកូរអានគាត់ជាអ្នកទទួលផលពីបការល្អនឹងខ្លួនឯងមិនមែនអល់ឡោះសូឡាទទួលផលពីការជ្រើសរើសផ្លូវត្រូវរបស់គាត់ទេគឺគាត់ខ្លួនឯងជាអ្នកទទួលផលពីការជ្រើសរើសត្រឹមត្រូវរបស់គាត់វ៉ាម៉ាន់ដុលឡាហ្វអ៊ីនម៉ាយ៉ាឌិលលូអាឡៃហាហើយចំណែកបុគ្គលដែលលងវែងគាត់ក៏ជាអ្នកជ្រើសរើសមេគាវងវែងសម្រាប់ខ្លួនឯងគាត់គឺជាអ្នកទទួលខុសត្រូវជាមួយមេគាវងវែងសម្រាប់ខ្លួនឯងអល់ឡោះអត់ថយបនស័កអំណាចរបស់អល់ឡោះអត់អត់ថយដោយសារការជ្រើសរើសមេគាវងវែងរបស់ពួកគាត់នោះទេវមាអន្តអាឡៃហ៊ីមប៊ីវកីលហើយឡោះជាប្រាប់ថាហើយចំណែកអ្នកវិញអូមូហាំម៉ាត់គឺមិនមែនជាអ្នកទទួលខុសត្រូវលើពួកគេទេក្រោយពេលដែលពួកអ្នកបានសបស្រាយដល់ពួកគេហើយនោះមានថានៅពេលដែលមានគៀត្រឹមត្រូវមកដល់កូអានត្រូវបានវិចារមកដល់អ្នកដែលជ្រើសរើសយកមានគៀកូអានមានគៀមកពីអាឡោះស៊ុបហានុតាឡាគាត់ជាអ្នកទទួលផលដោយខ្លួនឯងចំណែកអ្នកដែលជ្រើសរើសមានគៀវងវែងគាត់ក៏ជាអ្នកដែលទទួលផលត្រូវជាមួយអាឡោះស៊ុបហានុតាឡាជាមួយមុខអាឡោះស៊ុបហានុតាឡានៅការជ្រើសរើសមិនត្រឹមត្រូវរបស់ពួកគាត់ហើយអាឡោះស៊ុបហានុតាឡាមិនតែអំណាចបនស័កដោយសារការជ្រើសរើសមេគៀវងវែងរបស់ពួកគាត់ទេហើយនាប៊ីយើងមូហាំម៉ាត់សល្លាឡាមក្រោយពេលអបសបផ្សាយប្រកាសត្រឹមត្រូវដល់ពួកគាត់ហើយក៏លែងទទួលខុសត្រូវជាមួយប្រកាសអក្រក់ជាមួយតនកម្មដល់ពួកគាត់ត្រូវទទួលនៅជាមួយមុខអល់ឡោះស៊ុបហានូវតាឡានោះទៀតដែរក្រោយពេលអបសបផ្សាយហើយមានន័យថាពួកគាត់ជាអ្នកមានសិទ្ធិជ្រើសរើសខ្លួនឯងហើយពួកគាត់ជាអ្នកដែលទទួលខុសត្រូវជាមួយមុខអល់ឡោះស៊ុបហានូវតាឡាជាមួយអ្វីដែលពួកគាត់បានជ្រើសរើសអល់ឡោះបានមកទូទាត់ថាអល់ឡោះយទៅហ្វលអង្ហ្វសហ៊ីណមោតិហាវលទីលំតមុតហ្វីមណាមីហាវយំសិគុលឡាឌីកដាអាឡៃហលមោតវយរសិលលអូខ្រាអ៊ីឡាអាជលិមុសម្មាអ៊ីនហ្វីដាលិកលអាយាតិលកោមីយតហ្វកឺរូនមានន័យថាអល់ឡោះសុបានឡាគឺជាអ្នកដែលដកហូតយកជីវិតនៅពេលដែលអាយុកាលកំណត់របស់អល់ឡោះបានមកដល់ហើយអល់ឡោះក៏ជាអ្នកដកហូតយករស់យកព្រលឹងអ្នកដែលសម្រានដល់អាយុរបស់គាត់មិនទាន់មកដល់ ഫയും സി គុលលទីកដា عليهل عليه الموت ഫയും സി គុលលទីកដា عليه الموت វយរសិលអ៊ូខ្រាអ៊ីឡាអាជលិមុសម្មាអល់ឡោះរក្សាទុករស់រក្សាទុកព្រលឹងរបស់អ្នកដែលអាចារ្យមកដល់ហើយអល់ឡោះលែងមកវិញនៅអ្នកដែលអាចារ្យរបស់គាត់បន្តមកដល់ដើម្បីឲ្យគាត់បន្តរស់នៅរហូតដល់អាយុកាលដែលអល់ឡោះកំណត់មកដល់អ៊ីនហ្វីដាលិកលអាយាតិលិកោមីយតហ្វកឺរូនអល់ឡោះប្រាប់ថាប៉ុតប៉ុណ្ណានៅក្នុងរឿងនោះគឺជាបោះតាសម្រាប់អ្នកដែលចេះគិតចេះពិចារណានៅក្នុងអាយានេះអល់ឡោះសូមប្រាប់ថាពេលដែលយើងសម្រានពេលដែលយើងគេងការគេងនេះគឺជាបងប្អូននៃស្ពេសស្លាប់ព្រោះថាយើងគេងពេលដែលគេងលងលក់គឺវែងដឹងខ្លួនអល់ឡោះប្រាប់ថាអល់ឡោះជាអ្នកដកហូតយករស់របស់យើងគ្រប់គ្នាពេលដែលយើងសម្រានហើយមានអ្នកខ្លះពេលដែលគាត់សម្រានអល់ឡោះដកយករស់របស់គាត់ជារហូតដកយកកលឹងរបស់គាត់ជារហូតដកយកជីវិតរបស់គាត់ជារហូតមានន័យថាពេលដែលគាត់សម្រាននោះគឺជាពេលវេលាចុងក្រោយរបស់គាត់ពីដូនយើងអត់ឲ្យរស់នោះតឡប់មកវិញទេ
ប៉ុន្តែអ្នកខ្លះអាឡោះស៊ុនណាតោះលែងនោះនោះមកវិញដើម្បីឲ្យពួកគាត់បន្តរស់នៅក្នុងទុនយារហូតដល់អាយុកាលដល់អាឡោះស៊ុនណាបានកំណត់ចុះឡាប្រាប់ថានេះជាបោះតាមមួយសម្រាប់អ្នកដែលគិតដល់ពិចារណាអំពីសមត្ថភាពដ៏ធំធេងរបស់អាឡោះស៊ុនណាដែលអាចធ្វើឲ្យគាត់រស់រៀនមានជីវិតឡើងវិញនាថ្ងៃក្រោយនោះថាពេលគាត់ស្លាប់អាឡោះមានសមត្ថភាពឲ្យពួកគាត់រស់ឡើងវិញសុថាដល់ពេលដែលពួកគាត់គេងពួកគាត់ថានៅក្នុងស្ថានភាពមួយប្រៀបដូចជាស្លាប់អត់ដឹងខ្លួនទេគេធ្វើអ្វីគាត់អត់ដឹងទេដូចជាវិញខ្លួនគាត់ប៉ុន្តែសុថានរណាដែលធ្វើឲ្យគាត់អាចញាក់មកបន្តរស់នៅក្នុងទុនយាទៀតបានគឺអាឡោះស្លាប់ហើយអាឡោះប្រាប់ថាអ្នកដែលអាយ៉ាលគាត់មិនធន់មកដល់នៅពេលដែលអាឡោះដកយារស់របស់គាត់អាឡោះស្លាប់ហើយគឺបលែងមកវិញដើម្បីឲ្យពួកគាត់បន្តរស់នៅក្នុងទុនយារហូតដល់អាយ៉ាលអាយុកាលដែលអាឡោះកំណត់មកដល់ចំណាយអ្នកដែលអាយុកាលរបស់គាត់បានដល់ហើយអញ្ចឹងពេលដែលគាត់សម្រានអាឡោះស្លាប់ដកយារស់របស់គាត់គឺដកយកជារៀងរហូតដកយកជារៀងរហូតគឺមិនដល់ឡើងមកវិញទេអញ្ចឹងនេះជាផុសតាំងនេះថាយើងនៅក្នុងទុនយាពេលដែលយើងដេកគឺប្រៀបដូចជាយើងស្លាប់ប្រៀបដូចជាយើងស្លាប់ហើយអាឡោះស្លាប់អាចឲ្យយើងរស់ឡើងវិញនៅថ្ងៃបន្ទាប់ប្រសិនបើអាយ៉ាលយើងមិនទាន់មកដល់មិនទាន់អស់ជាងអ្នកដែលស្លាប់ទៅហើយនៅថ្ងៃគិយាមាតអាឡោះស្លាប់ក៏អាចឲ្យគាត់រស់ឡើងវិញដូចដែលយើងឃើញនៅពេលដែលយើងសម្រាននៅពេលយប់គ្រប់គ្នាគឺប្រៀបដូចជាស្លាប់ដែលនបីបានបញ្ជាក់ប្រាប់នៅក្នុងអង្គថាការសម្រានគឺជាបងប្អូននៃសេចក្តីស្លាប់គឺជាសេចក្តីស្លាប់តូចហើយយើងរស់មកវិញជាមួយអ្នកដែលអាយ៉ាលរបស់គាត់អាយុកាលកំណត់របស់គាត់តមកដល់រស់ឡើងវិញប៉ុន្តែមានអ្នកខ្លះគាត់សម្រានគឺជាការសម្រានជារៀងរហូតសម្រាប់គាត់នេះថាអ្នកដែលអាយុរបស់គាត់មកដល់គឺអាឡោះស្លាប់ដកយារស់របស់គាត់ហើយមិនបលែងមកវិញទេអញ្ចឹងវាជាការសម្រានរបស់គាត់ចេញជារៀងរហូតហើយវាជាបតាមួយសម្រាប់អ្នកដែលពិចារណាអ្នកដែលមិនជឿថាក្រោយពេលស្លាប់រស់ឡើងវិញគាត់មើលស្ថានភាពអ្នកដែលសម្រានសួរថាតើគាត់អាចនឹងខ្លួនមកយ៉ាងម៉េចដែរពេលគាត់សម្រានទៅអីគាត់អាចនឹងដូចជាមិនគាត់ប៉ុន្តែក្រោយមកគឺគាត់អាចនឹងខ្លួនមកវិញអាចបន្តរស់នៅបានអញ្ចឹងអ្នកដែលគិតអ្នកដែលពិចារណាតើតើបញ្ហានេះគឺជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុផានូតាឡាអល់ឡោះបានទូទាត់ថាគុលលិលឡាហិសសាហាអ៊ទូជាមីអាលហូមុលកុសសមាវាតវលអរធុំមអ៊ីឡៃហ៊ទូរជាអ៊ូនមានថាអោមុហម្មាអរសូរបស់អល់ឡោះសុផានូតាឡាជឿអ្នកគោលទៅតាមបដាអ្នកសេរីទាំងឡាយមុស្លីមទាំងឡាយថាការជួយសាផាតការជួយអន្តរាគមនោះគឺជាកម្មសិទ្ធិរបស់អល់ឡោះសុផានូតាឡាទាំងអស់មានអណាមណែអាចសាហ្វាតបានទេនៅជាមួយមកអាឡោះសូឡាលើកលែងតែមានការអនុញ្ញាតពីអាឡោះសុផានូតាឡាហើយគ្មានអណាមណែអាចសាហ្វាតអាចជួយដល់អណាមណែបានទេលើកលែងតែអាឡោះសូឡារីដូអាឡោះសូឡាអាឡោះពេញចិត្តអាឡោះអនុញ្ញាតឲ្យហើយអ្វីៗនៅលើនេះជាច្រើនចំណុចផ្សេងដែរគឺជាកម្មសិទ្ធិរបស់អាឡោះសូឡាថាទៅក្រោមការគ្រប់គ្រងរបស់អាឡោះសូឡាទុំមអ៊ីឡៃហ៊ីទូរជាអូនហើយក្រោយមកពួកអ្នកទាំងអស់គ្នានឹងត្រូវគេនាំត្រឡប់ទៅជួបនឹងអាឡោះសុផានូតាឡាជាកូរ៉េដែលជាអ្នកធ្វើសេរិតនឹងអាឡោះសូឡានៅពេលគេសួរគាត់ថាបើសិនមកពួកអ្នកដឹងថាអាឡោះជាព្រះជាម្ចាស់តែមួយជាអ្នកបង្កើតអ្វីៗទាំងអស់មេឃនិងផែនដីនិងអ្វីៗទាំងអស់ហើយអីបានជាពួកអ្នកធ្វើបដិបត្តិគោរពសក្ការៈជាមួយអ្វីផ្សេងជាអាឡោះសូឡាពួកគាត់ឆ្លើយតបថាម៉េចពួកគាត់ឆ្លើយតបថាពួកគាត់បំពេញការសក្ការៈការជួយពីព្រះតូចតូចនោះនៅជាមួយមកអាឡោះសូឡានិយាយថាពួកគាត់គោរពជាមួយព្រះតូចតូចដើម្បីឲ្យព្រះតូចតូចនេះគឺជួយសាផ្អាតជួយដល់គាត់ដោយជាមួយមុខអាឡោះសុផានូតាឡាប៉ុន្តែនិយាយថាតើតើបញ្ហានេះអាឡោះសាឡាបានបដិសេធនោះនៅក្នុងបញ្ហាអ៊ីបាដាតអាឡោះមិនប្រើយើងឲ្យធ្វើតាមរយៈនរណាម្នាក់ទេគឺប្រើយើងឲ្យធ្វើទៅជាមួយអាឡោះផ្ទាល់តែម្ដងជាកូរ៉េសនៅពេលដែលគាត់ប្រើគូក្បាលនៅក្នុងការគិតតើតើបញ្ហានេះគឺគូក្បាលរបស់គាត់បានអស់ទីងគាត់ទៅរកទីពវេព្រោះនៅក្នុងអ៊ីបាដាតអាឡោះសុបានតាឡាគឺបានដាក់ច្បាប់បានដាក់គោលការណ៍ច្បាស់លាស់សម្រាប់យើងនៅក្នុងការប្រតិបត្តិគឺមិនតម្រូវឲ្យយើងប្រើគំរូនៅក្នុងការគិតស្នៃប្រឌិតនៅក្នុងការធ្វើអ៊ីបាដាតទេចិត្តតើតើបញ្ហានេះយើងឃើញថាអាឡោះប្រាប់ថាការសហការការជួយទាំងអស់គឺជាកម្មសិទ្ធិរបស់អាឡោះហើយមាននរណាម្នាក់មានសមត្ថភាពជួយទេលើកលែងតែទទួលបានការអនុញ្ញាតលើកលែងតែទទួលបានការរៀបរការអនុញ្ញាតពីអាឡោះសុផានូតាឡាជាគាត់ដែលរំពឹងចំពោះព្រះដែលគាត់គោរពក្នុងការជួយសុផានៅជាមួយមកអាឡោះសូឡាគឺជាការវិនិច្ឆ័យដែលមិនត្រឹមត្រូវគឺជាការរំពឹងទៅលើប្រការដែលមិនត្រឹមត្រូវអាឡោះបានបញ្ជាក់ប្រាប់ទីថាវ៉ៃដាឌូគីរ៉ាល់ឡោះវ៉ាហ្ដាហ៊ូ
اسْمَعَزَّتْ قُلُوبُ الَّذِينَ لَا يُؤْمِنُونَ بِالْآخِرَةِ وَإِذَا ذُكِرَ الَّذِينَ مِنْ دُونِهِ إِذَا هُمْ يَسْتَبْشِرُونَ. Allah berkata, "Kirumlebi Allah Subhanahu wa taala, ji prachi bachah tai muay, chet robah neak dal kmien iman nang Allah subhanahu wa taala, chet neak dal phoe sherit nang Allah subhanahu wa taala, chet neak dal kafir bachang nang Allah subhanahu wa taala, keu mien ka thun tron, mien ka thun tron. Neak dal kmien iman nang thai akhirat, neak dal kmien iman nang Allah, neak dal man chea chmua rasul, neak dal man tam rasul, neak pe dal rumlebi Allah subhanahu wa taala keu kon mien ka thun tron." ចូលត្រង់កន្លែងនេះយើងឃើញថាយើងត្រូវពិនិត្យមើលចិត្តរបស់យើងថាតើនៅពេលដែលគេរំលឹកយើងពីអល់ឡោះសុបិនតាឡាចិត្តរបស់យើងសប្បាយរីករាយក្នុងការស្ដាប់នៃការរំលឹកក្នុងការដាស់តឿននៅក្នុងការលើអំពីឈ្មោះអល់ឡោះសុបិនតាឡាក្នុងការទទួលយកព័ត៌មានទទួលយកបទបញ្ជាផ្សេងៗពីអល់ឡោះសុបិនតាឡាឬក៏ចិត្តរបស់យើងទន់ក្រនៅក្នុងការស្ដាប់ព័ត៌មានរបស់អល់ឡោះសុបិនតាឡាអល់ឡោះប្រាប់នៅក្នុងអាយាថាអ្នកដែលAllah ប្រាប់នៅក្នុងអាយ៉ានេះថាអ្នកដែលមិនជឿជីវិតនៃអាខិរាតអ្នកធ្វើសេរីទាំងឡាយគឺគាត់មានការពុញទ្រាន់នៅពេលដែលគេរំលឹកគាត់ពី Allah Subhanahu Wa Ta'ala គេឃើញថាមានអ្នកខ្លះដែលអះអាងថាគាត់ជាអ្នកឥស្លាមគាត់មិនជឿចិត្តទេការរំលឹកអំពីច្បាប់របស់ Allah Subhanahu Wa Ta'ala គាត់មិនជឿចិត្តទេការរំលឹកពីកូរ៉ានការរំលឹកពីហាឌីសសួរថាតើគាត់ជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដឬយ៉ាងដូចម្តេចបើសិនមកចិត្តរបស់គាត់មិនពេញចិត្តនឹងការរំលឹកអំពីអល់ឡោះសុលាស្ថានភាពរបស់គាត់គឺប្រៀបដូចជាស្ថានភាពដែលអល់ឡោះបានជាប្រាគឺអ្នកមុស្លីមអ្នកដែលមិនជឿជីវិតនៃអាខិរាតអ្នកខ្លះកាលណារំលឹកពីរឿងទុនយាក៏សុវ័យចិត្តដែលអល់ឡោះប្រាប់នៅក្នុងអាយ៉ាទីដានិចៅអាយ៉ាថាវ៉ៃដាឌុគីរ៉ាល់ឡាឌីណមីនឌូនីអ៊ីដាហ៊ុំយស្តាប៊ស៊ីរ៊ូនកាលណារំលឹកពីអវ័យផ្សេងពីអល់ឡោះសុលាពីអ្នកផ្សេងពីអល់ឡោះសុលារឿងអីក៏ដោយគឺគាត់សុវ័យរីនេះប៉ុន្តែពេលដែលរំលឹកពីអល់ឡោះសុបានុលាគឺពួកគាត់តឹងទ្រូងឧបករណ៍ត្រង់ចេញជាសិផារបស់អ្នកកាហ្វេសិផារបស់អ្នកកាហ្វេចឹងអ្នកដើមមិនចូលចិត្តស្ដាប់ហុកមអ្នកដើមមិនចូលចិត្តស្ដាប់ការបកស្រាយអំពីកូអានអំពីហាឌីសអ្នកដើមមិនចូលចិត្តស្ដាប់នៅពេលដែលគេហៅទៅធ្វើទង្វើល្អនៅពេលដែលគេហៅគាត់ប្រមូលគាត់ទៅធ្វើអ៊ីបាដាជាមួយអល់ឡោះសុបឡាឡាយនេះគឺគាត់ត្រូវមើលអ៊ីម៉ានរបស់គាត់ពីនេះមើលថាគាត់ជារដ្ឋមានអ៊ីម៉ានឬយ៉ាងដូចម្តេចអ្នកខ្លះគាត់ជជែកលេងទុនយ៉ាមកប្រឹកគាត់មានអារម្មណ៍សប្បាយរីករាយក្នុងការជជែកប៉ុន្តែនៅពេលដែលគាត់ស្ដាប់អំពីការធ្វើអ៊ីបាដាអំពីរបៀបរបបនៅក្នុងការធ្វើអ៊ីបាដាអំពីព័ត៌មានផ្សេងផ្សេងរបស់អល់ឡោះសុលាដែលមាននៅក្នុងកូរ៉ានអំពីការរំលឹកផ្សេងផ្សេងរបស់នវីដែលមាននៅក្នុងសុនណាហ៍នៅក្លាសុំបីតា10នាទី20នាទីគឺគាត់ពេញត្រង់ត្រង់កន្លែងនេះមានន័យថាចិត្តរបស់គាត់គឺប្រៀបដូចជាចិត្តរបស់អ្នកនៅការទៀតចឹងត្រូវពិនិត្យមើលអ៊ីម៉ានរបស់គាត់ត្រូវពិនិត្យមើលអ៊ីម៉ានរបស់គាត់ថាតើគាត់ពោលពាក្យអ៊ីម៉ានជឿជាមួយអល់ឡោះសុលាកាលីម៉ាសាហាដាដល់វិជ្ជវិការជឿជាមួយអល់ឡោះជាវិជ្ជាតែមួយការជឿជាមួយនប៊ីយ៉ូមុហាម៉ាត់សល្លឡាមថាជារ៉ាសូលរបស់អល់ឡោះសុលាតើពិតឬអត់ចឹងកន្លែងនេះគឺជាជិះដើម្បីវិនិច្ឆ័យគឺតើតើនៅបញ្ហានេះឥសាអល់ឡោះប្រាប់ថាអ្នកដែលទន់ទ្រាំនៅពេលដែលគេរំលឹកពីអល់ឡោះសុលាគាត់គឺអ្នកដែលកាហ្វេអ្នកដែលមានអ៊ីម៉ានជាមួយតែអាខិរាតអ្នកដែលសប្បាយរីករាយនៅពេលដែលគេរំលឹកពីរឿងដូនយ៉ានៅការរំលឹកពីប្រការអត្តញ្ញាណផ្សេងៗនៅក្នុងមុនយ៉ាក៏សប្បាយចិត្តនៅក្នុងការរំលឹកប៉ុន្តែនៅពេលដែលគេរំលឹកអំពីរបៀបរបបនៅក្នុងការធ្វើអ៊ីបាដាអំពីសាឡាអំពីគូអំពីសកាតអំពីការធ្វើយីអំពីការធ្វើទូលអស់ផ្សេងៗគាត់ទន់ទ្រាន់ហើយនេះគឺត្រូវពិនិត្យមើលអ៊ីម៉ានរបស់គាត់តើគាត់ជាអ្នកដែលមានអ៊ីម៉ានពិតឬក៏អ៊ីម៉ានរបស់គាត់មានតែនៅក្នុងមាត់ឥឡូវបើជាប្រាប់ទៀតថាកុលលាហ៊ុមមហ្វាតិរស្សមាវាតិវលអរعالم الغيب والشهادة أنت تحكم بين عبادك فيما كانوا فيه يختلفون قل اللهم فاطر السماوات والأرض الله برأب تعالى محمد سيونا قول الله قائم لأقول كي شناء دعال بكات بين الحين دي تلقمين كمرو في من موت أطلب من أنا منع بكات بين الحين دي في من موت الله صلى الله عليه وسلم بكات بين الحين دي أجل روحناك عالم الغيب والشهادة الله دنگ في بكاء ដែលគេលាក់បាំងបកាកំបាំងហើយនៅបកាដែលត្រូវគេលាក់តដាងអន្តតះគុំបីណអ៊ីបាឌីកាត្រង់គឺជាអ្នកដែលវិនិច្ឆ័យរវាងបណ្ដាខ្ញុំរបស់ត្រង់ពីមកកានូពីយ៉ខ្ទលីគូនជួរអ្វីដែលពួកគាត់នៅបាយយោបល់គ្នាអ្វីដែលពួកគាត់នៅទោះតែគ្នានៅថ្ងៃយាមអត់ហើយនៅថ្ងៃនោះយ៉ាងម៉េច
គឺជាថ្ងៃដែលការពិតត្រូវលេតដាលហើយប្រការអាក្រក់គឺត្រូវបានលេតដាលយ៉ាងច្បាស់ហើយថ្ងៃនេះជាថ្ងៃដែលអ្នកដែលមានអ៊ីម៉ានពិតប្រាកដទទួលផលពីអ៊ីម៉ានរបស់ខ្លួនហើយវាក៏ជាថ្ងៃដែលអ្នកដែលគ្មានអ៊ីម៉ានអ្នកដែលប្រឆាំងនឹងអល់ឡោះសុលាត្រូវទទួលដំណកម្មពីអល់ឡោះសុលាដែលពួកគាត់មិនអាចកែប្រែអ្វីបានដែលគាត់មិនអាចកែប្រែអ្វីបានចេះក្នុងអាយ៉ានេះអល់ឡោះសុលាប្រាប់ថាអោមហមាត់ជឿអ្នកពលថាអោអល់ឡោះដែលជាអ្នកដែលប្រកាសមាននឹងឯងដែលគ្មានគំរូពីមុនដែលគ្មានអ្នកណាម្នាក់ថាប្រកាសដូចនៅពីមុនមកត្រង់កន្លែងនេះបញ្ជាក់ពីសមត្ថភាពដ៏ធំធេងរបស់អល់ឡោះសុលាសួរថារហូតដល់បច្ចុប្បន្ននេះមាននរណាម្នាក់មិនថាមនុស្សឬយិនអាចប្រកាសមេនឹងដីឬមឡាអ៊ីកាមាននរណាម្នាក់មានសមត្ថភាពប្រកាសមេនឹងដីដោយដាល់អឡោះសាឡាប្រកាសនោះទេសួរថាតើអ្នកដែលមានសមត្ថភាពធំធេងបែបនោះមិនស័ក្តិសមនឹងយើងធ្វើអ៊ីបាដាតមិនស័ក្តិសមនឹងយើងគោរពសក្ការៈទេឬយ៉ាងដូចម្តេចឬក៏អ្នកខ្លះគាត់ពេញចិត្តនឹងការធ្វើអ៊ីបាដាតការគោរពសក្ការៈជាមួយអ្វីដែលថាទន់ខ្សោយពេលខ្លះទន់ខ្សោយជាងគាត់ទៀតសួរថាតើគាត់មានវិចារណញ្ញាណឬអត់ទៅទៅនឹងបញ្ហានេះالله بعني وتوتيتها ولو أن للذين ظلموا ما في الأرض جميعا ومثله معه لافتدوا به من سوء العذاب يوم القيامة وبدا لهم من الله ما لم يكونوا يحتسبون من إتهاب وسنبا نأ ظلم تغلاي نأ دار كوش إرد تغلاي نأ دار سان كوه باب كام تغلاي نأ كافير تغلاي قد مين អ្វីអ្វីទាំងអស់នៅលើផែនដីនេះគាត់មានទ្រព្យសម្បត្តិពេញផែនដីគាត់មានពូជពងពេញផែនដីនេះនៅថ្ងៃគៀមាត់ពេលដែលពួកគាត់ត្រូវអាសាអាឡាសូឡាពេលដែលពួកគាត់ត្រូវគេបញ្ចូលទៅក្នុងឋានរស់របស់អាឡាសូឡាបើសិនពួកគាត់មានទ្រព្យសម្បត្តិពេញផែនដីមានសញ្ញាពេញផែនដីមានមិត្តភ័ក្តិពេញផែនដីពួកគាត់នឹងយកអ្វីដែលពួកគាត់មានទាំងអស់ដើម្បីបញ្ចូលទៅក្នុងនរកដើម្បីលុបខ្លួនអរិយផុតពីអាសាបដែលមានលក្ខណៈអក្រក់បំផុតនៅថ្ងៃគៀមាត់មានថារិសាភាពធំធេងនៃអាសាបភាពធ្ងន់ធ្ងរនៃអាសាបភាពខ្លាំងនៃអាសាបរបស់អល់ឡោះសុលាក្នុងឋានរកអ្នកកាហ្វេទោះជាគាត់មានអ្វីក៏ដោយគាត់សត្យចិត្តយកប្រការទាំងអស់នោះឲ្យតែគាត់រួចផុតពីអាសាបរបស់អល់ឡោះសុលានោះទៅវបដលហុមមីនអល់ឡោះមាលមយកូនយះតសិបូនអល់ឡោះប្រាប់ថាអឡាបាលេតដាលឲ្យពួកគាត់មើលឃើញផ្ទាល់នៅអវ័យដែលពួកគាត់បង្កប់ផ្ទាល់មានថាអឡោះសូឡាឲ្យពួកគាត់ព្រោះរសជាតិអាសាបជាច្រើនប្រភេទដែលពួកគាត់បង្កប់នឹកដល់ពួកគាត់គិតថាពួកគាត់មិនត្រូវអាសាបទេអឡោះសូឡាបញ្ជាក់គាត់ទៅក្នុងអាសាបពួកគាត់គិតថាអាសាបនរកាមិនមានពិតទេប៉ុន្តែថ្ងៃនោះគឺមានពិតប្រាកដពួកគាត់គិតថាអាសាបអាចស្រាលប៉ុន្តែអាសាបនៅថ្ងៃនោះគឺមានច្រើនប្រភេទឲ្យធួនលើពីអ្វីដែលពួកគាត់រំពឹងទុកចំណុចថ្ងៃនោះគឺជាថ្ងៃដែលសោកសៅគឺជាថ្ងៃដែលពោពេញទៅដោយវបដិសរីសម្រាប់អ្នកដែលមិនជឿជាមួយថ្ងៃអតិរាត្រសម្រាប់អ្នកដែលឆាងនឹងអល់ឡោះសុបានឡាសម្រាប់អ្នកដែលឆាងនឹងរ៉ាសូលដល់អល់ឡោះបញ្ជូនមកالله برب تها وبدا لهم سيئات ما كسبوا وحاق بهم ما كانوا به يستهزئون من تها نذكر انه كتربان في لتردان چن نبركا اقرا دال فوقوات بان سان حي عذاب ني اوي دال فوقوات طلاب سان چم او كتربان كي يوب حي فوقوات طول مجيد يا قد برقات من تها ទង្វើអកុសលដែលពួកគាត់ធ្វើត្រូវបានគេលាតដាល់ហើយទោសនៃទង្វើដែលពួកគាត់បានសាងត្រូវបានគេឲ្យពួកគាត់ទទួលហើយអាសាដែលពួកគាត់បានស្មានមកដល់ត្រូវបានគេយកមកអនុវត្តជាមួយពួកគាត់អញ្ចឹងដោយសារអីគេដោយសារពួកគាត់ធ្លាប់ផ្សាយចំអស់ឡើងលើកាលពួកគាត់រស់នៅក្នុងទនយ៉ាពួកគាត់មើលស្រាលជាមួយអល់ឡោះសុបិនឡាមើលស្រាលជាមួយគិតាបដល់អល់ឡោះរបស់មកពួកគាត់មើលស្រាលជាមួយរ៉ាសូលដល់អល់ឡោះរបស់មកពួកគាត់មើលស្រាលជាមួយការរំលឹកផ្សេងៗពីអឡាសផានៅថាឡាចឹងជាលទ្ធផលគឺនៅថ្ងៃនោះគឺជាថ្ងៃដែលពួកគាត់ត្រូវសោកសៅនៅជាមួយមកអឡាសផានៅថាឡាអឡាបានមកទូលទៀតថា فا اذا مس الانسان ضر دعانا ثم اذا خولناه نعمه منا قال انما اوتيته على علم قال انما اوتيته على علم بل هي فتنه ولكن اكثرهم لا يعلمون
มิถ้าในเพศมนุษย์ได้ชนะคาเฟ่การจูบประเทศในครุฑนักเซนเซนผู้พอดบานสมดุอามาชิบุยืนให้กลายมาในเพศใดยืนบานดอกกอดให้รู้ข้อต่ำที่ครุฑนักนุกดอกกอดในประคาลอวิ้งผู้กอดในยิธาอัลลาสุลตาลผู้ยืนนี้ได้การดังที่อัลลาสุลตาผู้ยืนชนะได้สะสมลงตัวเยอะให้เราปรับท่าบาลีพิจนะกาเป็นมนุษย์ชนที่วิจิกาสาลบงว่าแต่ในอัตราของมลายาเลมูนปัตตาคุกิปิจารันคือประเด็นสิมีในข้ามีมนุษย์คลาก็ระเมอคนจมูกอัลลอฮ์สุบัยนอตเลยเวลาก็ชิวตรงลงมาก็ตลอดแต่เราอัลลอฮ์สุบัยนอตเลยปัตตาเนี่ยเวลาอัลลอฮ์สุบัยรบกวนก็รุ่ยคนปีกาลงมาไอ้ปัตตาละอ้อระก้อนนี้ผู้ก้อนในยีธาผู้ก้อนฉีนะได้สะสมนั่นตัวตัวปีกาละอ้อหนึ่งในพระพุทธะเดี๋ยวเพื่อนเราสลายก่อนมีนบ้านบุคคลนี้ท่าประชาปัตสลาก่อนบุคคลในโครงการเราสีก็พลิกอัลลอฮฺสุลตานในชีนับตาเลยก่อนในคราบเพื่อนก่อนชีลังวิ้งก็ท้าบ้านเนี่ยบ้านเนี่ยนุ่งสีขาวในชาก่อนชีวิ้งตึกอาอยู่ดีพอดีครบนะเช่นก่อนพลิกอัลลอฮฺสุภาพนักเลยก็ท้าก่อนสะสมไว้หนึ่งตัวเอาไว้ได้ก่อนมีนในชาก่อนชีมนุ่งชีวิ้งในชาพูดก่อนที่นักพูดก็เพื่ออัลลอฮฺสุบานตะละนี่คือสถานะพิบระบาดเนี่ยแต่ไม่ได้มันชั่วอัลลอฮฺสุบานตะละเราพระธรรมไหมการพัดแต่งประกาศกระแต่งประกาศละอ้อแล้วก็ตะทูดบ้านคือที่การสารบองไปอัลลอฮฺสุบานตะละซึ่งเนี่ยการที่เกิดขึ้นนะเพื่อนก็มีอำนาจคนสามีเกิดโยมีทรัพย์สมบัติก็ถ้าก็สะสมเราตะทูดประกาศนั้นได้สาปูกอดที่ปูละอ้อปูกอดที่เนี่ยได้ประกาศที่เนี่ยเชื่อไว้ซึ่งการนี้คืออัลลอฮฺพระธรรมมนุษย์ชนบทการพัฒนาไว้แล้วก็ตัวบ้านคือมาพิอัลลอฮฺสุบฮานุตะละให้เอาไว้แล้วก็ตัวบ้านที่การสารบอกพิอัลลอฮฺสุบฮานุตะละมันทำประการละอ้อหรือประการมันละอ้อหรือเป็นอัลลอฮฺสุรัสสารบอกก็ได้ประการมันละอ้อเจ้านั่งท่าท่าก็ทำมาคนหรืออัดเจ้านั่งท่าท่าก็อัดหมดหรืออัดหรือเป็นในช่วงเดือนอุบะละครูท่านเชิญเชิญท่าก็อัดหมดหรืออัดหรือเป็นอัลลอฮฺสุรัสสารบอกก็ได้ประการละอ้อเจ้านั่งท่าท่าก็ดังคนหรืออัดก็ตัวสกอตานะมาดีมาพีอัลลอฮ์หรืออัดหรือก็การกระทำเนี่ยมันก็ตัวบ้านในคนไหนเจ้าหน้าที่ทำเพียงแต่การเพียงตอนยิ่งทำไหมตอนยิ่งทำก็สะสมลงตัวประการนึงอัลลอฮ์สุลัยก็ได้สาก็สะสมลงตัวประการนึงมีในท่ามันได้สารหัตพีอัลลอฮ์สุลัยได้คือได้สาก็ได้สาก็เจ้าการในนี้อัลลอฮ์สุลัยมีเสียประทับนิจิสันเทียบระหว่างเนี่ยได้การเพียงและการเพียงأَلَا بَعْنِي وَتَوْلْهَا قَدْ قَالَهَا الَّذِينَ مِنْ قَبْلِهِمْ فَمَا أَغْنَى عَنْهُمْ مَا كَانُوا يَكْسِبُونَ يعني تعفر فقدنا في سمديني لأ كافر جمعان من كبان قول من فقط حي أويدا فقط بانسان كبان آج كافر فقط بان نجي بموك الله سبحانه وتعالى رب سمبات أمنا كون سا كتيو قوي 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 فقط من คือมันอาจจะปีอุปกรณ์บางทีหรือการดิฉุบนั้นอัลลอฮฺสั่งอะไรเช่นอัลลอฮฺทำมันเสียมลายทีน่าดังจะขับโบดน่าดังระเบิดคนสิบคนในมัดอัลลอฮฺสั่งอะไรน่าคาเฟ่นสิบนอนมุนก็กอดรอบานโตได้ก็ตายชีวิตแต่พอลคืออุปกรณ์เตรียมอันตรายให้เอาไว้แต่อุปกรณ์มีนมันท่าอำนาจคนสะมันท่าเกียรติโยมันท่าตรอกสมบัติคือมันอาจจะปีอุปกรณ์บางทีอาจจะระบบอัลลอฮฺสุภาในอุปกรณ์ที่ที่ยังสมรักธรรมสันปากธรรมสันรุ่งเช้ามุสลัดที่พุทธการที่ยังในอิบสัจอินชาอัลลอฮ์วะสัลลัลลอฮุอะลัยฮิวะมุฮัมมัดอะลาอาลีฮิวะซอฮบีฮิอัจมะอีนซุบฮานะฮูวะบิฮัมดิฮิอัชฮะดูอัลลอฮ์อิลาฮะอิลลัลลอฮ์อัสตัฆฟิรุกะวะอะตูบุอิลัยก์